េះក៏ដូចជាពុកម៉ែបងប្អូនដែលកំពុងតែរស់នៅនិងជួយចិត្តនឹងតាមដាននៅ DVD ខារ៉ាអូខេរបស់ប្រតិកម្ម SR បាទនេះខ្ញុំអលីណាសូមជម្រាបសួរពុកម៉ែបងប្អូនដែលរស់នៅក្រៅប្រទេសនិងក្នុងប្រទេសផងដែរចា៎ខ្ញុំបាទជាតនាសូមជម្រាបសួរពុកម៉ែបងប្អូនទាំងក្នុងនិងក្រៅប្រទេសផងដែរបាទពេលនេះខ្ញុំបាទទាំង3នាក់បានរស់នៅសម័យបတ်ចម្រៀងរបတ်ដែលមានចំណងជើងថាចុកឈាមនៅប៉ៃលិនតែពេលនេះថាត់នៅក្នុងប៉ៃលិនក៏មិនតែនៅចប់នឹងជើងភ្នំខៀវបាទនឹងភ្នំខៀវនៅខាងសានដៃខ្ញុំបាទគឺស្អាតមែនទែនហើយបើសិនជាបងប្អូនយើងចង់ដឹងថាតើទិដ្ឋភាពនៅភ្នំខៀវនោះស្អាតយ៉ាងណានោះសូមកុំភ្លេចជៀវនៅ DVD របស់ប្រតិកម្ម SR បាទសូមអរគុណសូមអរគុណសូមជម្រាបគំនិតដែលត្រឡាញ់ត្រីមិនខុសពីតែអូនប្រាំលេចបានប៉ុនលោកមកនៃយើងពីប្រាំព្រះយ៉ាងមកជាមួយនឹងបងស្រឡាញ់បដោផ្ដាច់ជាទីបំផុតម៉ែមិនរត់មិនប្រែតាមរមមិនតាមទាំងបានខ្លួនប្រាំព្រៃខំពួនខ្ញុំលេងបងរៀបការសុភីនារីបាយលិនអូនណាប់មកដល់ក៏ជុំមកបងក្រលែងអូនមកធ្វើយ៉ាងណាតែបងមិនខឹងនឹងទៅពីឡើយបងទៀបនៃតោមិនដល់ណែអូ